បាទសួស្តីបងប្អូនអរគ្នាបើបងប្អូនសួរថារថយន្ត Deepal S05 បាទត្រូវមានគ្រឿងតុបតែងបន្ថែមអ្វីខ្លះដើម្បីសភាពស្អាតជាងមុននិងថែទាំរថយន្តរបស់បងប្អូននេះគឺជាគំរូរថយន្តបាទ Deepal S05 ដែលមកពាក់សំណាញ់ការពារសត្វបាទឬមួយក៏ការពារថ្មខ្ទាតប៉ះបាទកន្លែងខ្យល់ចេញចូលម៉ាស៊ីនត្រជាក់កន្លែងបងប្អូនបាទអញ្ចឹងយើងដាក់មកគឺមានសភាពស្អាត clean មែនទែនបាទប្រភេទនេះបាទបងប្អូនអាចមើលបានគឺមកគឺស្អាតលើសម្រស់ឡានបងប្អូនហើយក៏យើងមានឈុតបាទការពារស្បែកខាងក្រោយមួយឈុតពេញអ្នកតូននឹងកម្រាឈុត wireless បូក10ទឹកមួយឈុតពេញឲ្យមានសភាពស្អាតជាមួយនឹងកម្រាតាបឡូហើយជាមួយនឹង screen ដាក់ HD 8K បិទមកការពារកូដឬមើលសភាព clean ហើយយើងមានស្រោមអេក្រង់ការពារទៀតនិយាយទៅរបស់ការពារមានច្រើនបាទនេះគឺជាកម្រាលជើង TPE 5D standard មួយឈុតពេញពីមុខទៅដល់ក្រោយគូតក្រោយទេបងប្អូនប្រើបានរាប់ឆ្នាំបងប្អូនប្រភេទនេះលាងសម្អាតបោសជូតអីងាយស្រួលមែនទែនអត់មានក្លិនទេបងប្អូនណាបាទអាចប្រើបាន5ឆ្នាំ10ឆ្នាំក៏អត់បាក់អត់រមូរអត់ខូចដែរបាទយើងថែទាំតាំងពីពីមុខទៅដល់ក្រោយតែម្ដងហើយបន្ថែមនឹង logo បាទ Deepal ដកអក្សរចិនចេញដាក់ logo Deepal Global បងប្អូន update version ហើយក៏យើងមានប្រភេទស្បែកបាទការពារក្លុកមុខដែរដើម្បីឲ្យកោតផ្នែកខាងមុខហើយក៏យើងមានបាទតកតងនឹង spoiler បន្ថែមឲ្យមានសភាព sport ជាងមុនទៀតនិយាយទៅកន្លែងណាក៏ការពារដែរបងប្អូនបាទ។